លោកស្រីពេញមិត្តទូរទស្សន៍សង្គមជាទីមេត្រីកន្លងទៅនេះនៅទូទាំងពិភពលោកបានទទួលរងនូវវិបត្តិហិរញ្ញវត្ថុជាមួយគ្នានេះដែរធនាគារធំៗមួយចំនួនត្រូវបានដួលរលំដូច្នេះអ្នកក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជុំវិញបញ្ហានេះថាតើធនាគារជាតិនៃកម្ពុជានិងធនាគារនានានៅទូទាំងប្រទេសបានទទួលរងនូវផលប៉ះពាល់យ៉ាងណាខ្លះចំពោះវិបត្តិហិរញ្ញវត្ថុនេះខ្ញុំសូមបញ្
នឹងមានការពឹងផ្អែកទៅលើមូលធនពីបរទេសព្រោះថាកត្តាទាំងនេះក៏អាចជះឥទ្ធិពលនៃវិបត្តិសេដ្ឋកិច្ចនេះអរយៈពេលជាច្រើនខែមកហើយធនាគារជាតិនៃកម្ពុជាត្រូវទទួលខុសត្រូវក្នុងការអនុវត្តគោលនយោបាយរូបិយវត្ថុកែតម្រូវទិសដៅប្រតិបត្តិការរបស់ខ្លួនរួមមានអត្រាអតិផរណាកំណើនសេដ្ឋកិច្ចស្ថិរភាពហិរញ្ញវត្ថុជាដើមឲ្យស្របតាមការវិវត្តនាពេលបច្ចុប្បន្នជាសំណាងល្អដែរដែលប្រព័ន្ធធនាគាររបស់យើងមិនមានរក្សាទុកន